សួស្តីអ្នកទាំងអស់គ្នានេះជាត្រឡាចទុំទុំដែលខ្ញុំយកមកពីផ្ទះមីងខ្ញុំនឹងលាងទឹកវាស្អាតរួចហើយទៅខ្ញុំចិតខ្ញុំចង់យកសបកវាទៅហាលថ្ងៃហើយយកមកធ្វើតែញ៉ាំហើយសម្រាប់សាច់វាខ្ញុំយកវាទៅហាលហើយយកវាទុកញ៉ាំនៅពេលខែត្រជាក់ចារាល់ដងខ្ញុំបានត្រឡាចមកខ្ញុំអត់ដែរដឹងថាធ្វើអីទេលើកនេះខ្ញុំនឹងធ្វើតាមក្បួនដែលបានឃើញនៅក្នុង YouTube ហ្នឹងគេយកសាច់វាទៅហាលឲ្យក្រៀមហើយយកវាទៅទុកនៅពេលដែលយើងចង់ញ៉ាំយើងយកវាមកត្រាំទឹកវិញហើយធ្វើម្ហូបញ៉ាំបានចា So everybody today I am going to learn how to preserve my winter melon look So to preserve the winter melon make sure you pick the one completely I want to say not ripe but it is completely old okay we don't call a bitter melon ripe but it's like old the seed is very hard so that is the one that you wanted to pick and then make the preserved melon you cannot preserve a young tender melon you have to pick the oldest one okay so I'm get ready to wash all of these melon and then startcleaning them up okay ព្រោះយើងចង់យកសបកវាហ្នឹងហាលស្ងួតហើយយកទៅធ្វើតែផឹកណាអញ្ចឹងយើងលាងសម្អាតវាស្អាតដល់ពេលយើងកោសស្អាងស្អាងទៅយើងយកវាទៅហាលដាក់នៅក្នុងអា hydrate machine ហាលយើងឲ្យស្ងួតហើយយកមកដាក់ឆុងតែផឹកចាបើមិនកើតខ្ញុំមិនដឹងទេណាប៉ុន្តែនឹងជាក្បួនដែលគេដាក់ប្រាប់នៅហ្នឹងអញ្ចឹងលាងមួយមួយឲ្យបានស្អាតល្អអញ្ចឹងណាអ្នកអូយធំល្អមែនតែនហើយធ្វើរបៀបធ្វើហ្នឹងគេយកតែត្រឡាចទុំឬក៏ត្រឡាចហ្នឹងវាដូចថាវាចាស់វាចិត្តទុំមកបើកាន់តែទុំកាន់តែល្អចាអូខេឥឡូវខ្ញុំចាប់ផ្ដើមលាងវាសិនចាត្រឡាចនេះលាងរួចអស់ហើយនៅពេលលាងហើយសម្រាប់ទឹកជូតវាស្ងួតនៅពេលដែលយើងហាន់ហើយយើងលែងលាងទៀតហើយណាអញ្ចឹងទៅធ្វើម៉េចយើងសម្អាតខាងក្រៅនឹងឲ្យបានស្អាតចារួចហើយយកវាទៅហាលឬក៏ dehydrate ដូចយើងហាលសាច់អាំងអីអញ្ចឹងណាអូខេខ្ញុំមិនដឹងថាធ្វើទៅវាល្អឬក៏មិនល្អក៏មិនដឹងដែរនេះជាលើកទី1ដូចគ្នាចាអូខេខ្ញុំចាប់ផ្ដើមចិតវាហើយឥឡូវនេះខ្ញុំជូតត្រឡាចនឹងឡើងស្ងួតហើយ clean ឡើងស្អាតហើយណាពីព្រោះអីតើកាលណាយើងចិតហើយយើងឈប់លាងទៀតហើយអូខេឥឡូវនេះយើងចាប់ផ្ដើមរបៀបយើងកាប់ត្រឡាចយើងគឺថាយើងធ្វើម៉េចកាប់វាឲ្យវាកង់កង់ប៉ិនគ្នាអញ្ចឹងមកហើយយើងចិតសបកវាចេញយកគ្រាប់វាចេញទៅណាដូចប្រហោងដូចថាមើលទៅដូចកងដៃអញ្ចឹងណាយើងចិតសបកវាយកទៅហាលហើយគ្រាប់វាយើងទុកធ្វើពុយឬក៏កវាត់ចោលខ្លះទៅហើយទៅយើងយកសាច់វាហ្នឹងទៅដាក់ dehydrate ចាយកសាច់ហ្នឹងទៅដាក់ហាលឲ្យស្ងួតចាឥឡូវនេះខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាបានឃើញមួយតើខ្ញុំធ្វើយ៉ាងម៉េចចាអូខេចាឥឡូវត្រឡាចយើងកាត់បានដូចថាទំហំធំជាងហ្នឹងក៏បានប៉ុណ្ណឹងក៏បានណាបងគ្រាន់ថាប៉ុណ្ណេះហាលទៅវាថាស្ងួតក៏ប៉ុន្តែធំជាងនេះបានល្អចាយើងយករបៀបដូចប៉ុណ្ណេះអូខេកាត់ធំប៉ុណ្ណានេះខ្ញុំកាត់រឿងទូចជា This is a good size this one I cut a little bit too small okay so what you do is you take this knife and kind of like remove the inside ចាយកគ្រាប់នេះចេញពេលព្រោះអីយើងត្រូវការពេលគ្រាប់នេះអត់ត្រូវការពេលយកគ្រាប់នេះចេញមកហើយទៅចំណែកអាសបកវានឹងយើងយកក្បិតយើងកាប់ទៅហើយយើងឃ្វាលវាជុំវិញអញ្ចឹងមកTake your knife and just kind of cut it all around
like this ចាឃើញទេអ្នកសបកនេះហើយដែលខ្ញុំថាខ្ញុំយកវាទៅធ្វើទឹកតែឬក៏ទឹកត្រឡាចផឹកចំណៃសាច់នេះយើងយកវាទៅដាក់នៅក្នុងអា hydrate ហ្នឹងដាក់វាស្ងួតចាយើងដាក់វាហាលនៅក្នុងនឹងឲ្យស្ងួតហើយច្រកថងទុកនៅពេលយើងត្រូវការយកមកប្រើការយើងត្រាំទឹកមកយើងយកទៅឆាឬក៏យកទៅស្ងោរឬក៏យកទៅធ្វើស្អីផ្សេងទៀតក៏បានចាអូខេនេះនេះសម្រាប់បងប្អូនយើងដែលមានដាំត្រឡាចច្រើនហើយក៏មិនដឹងតែយកទៅណាអស់អោយគេក៏គេមិនយកគឺថាយើងធ្វើរបៀបនេះទុកចាអូខេ so I have a lot of piece that I need to concentrate on cutting them so that's it ជួយចង់បង្ហាញតាត្រឡាចហ្នឹងយើងអាចប្រសើរវាទុកបានចាឬក៏យកទៅធ្វើតំណាប់ចាឥឡូវនេះខ្ញុំចិតបានមកកច្រៃណាខ្ញុំចាប់ផ្ដើមយកវាទៅហាលខ្លះសិន so I am going to put all of these in my food dryer dehydrate to let it dry ចាត្រឡាចដែលខ្ញុំកាត់កង់កង់ហ្នឹងខ្ញុំយកវាមក air dry ចាអូខេហូតដល់ទៅពេលវាក្រៀមបានយើងយកវាទៅពេលអានេះវាក្រៀមទៅវានៅទូចស្ដាងលហិតអ្នកទាំងអស់គ្នាអូខេឥឡូវគ្រាន់តែចង់ប្រាប់ថាខ្ញុំហ្នឹងយកវាមក air dry ចុះគ្នាខ្ញុំ air dry ໃສ່ເຕລາດຂ້ອຍມັນນະສົນນຶກມັນເຄີຍຂ້ອຍແອຣດຣາຍຕະຫຼາດຂ້ອຍມັນນັ້ນຕໍ່ວ່າສງວດຕໍ່ໄປວ່າສງວດຕើຕູດຕູດປານແຕ່ລະນີ້ວ່າມີຮູບຮຽງລະບຽບນີ້ອ້າຍ So everybody right now I am hydrating my winter melon so I'm going to let it sit in here for at least 6 to 12 hours ចាລະນີ້ຕະຫຼາດແຕ່ຂ້ອຍກະຫາລຫັ້ນແນ່ພວກຄືຄືຖ້າວ່າກຽມຮູ້ອໍຫາຍເຄີຍແຕ່ຍົ້ມបានដាក់វាហាលឡើងក្រៀមកំពិតចឹងមកណាបានយើងអាចយកវាដាក់ក្នុងថង់បានចាអូខេឥឡូវរួចរាល់ហើយនេះអូខេឥឡូវអ្នកទាំងគ្នាមើលហើយនេះត្រឡាចខ្ញុំ লাই ចិត្ត7-8នៅពេលដែលខ្ញុំត្រៃរួចគឺតែបានតែប៉ុណ្្នឹងឯង So this is it អូខេខ្ញុំមេវាអញ្ចឹងទៅខ្ញុំទុកវាទៅណាវាស្ងួតទៅអញ្ចឹងទៅយើងទុកវានៅក្នុង pantry ទៅពេលយើងចង់ញ៉ាំយកវាមកត្រាំមកអូខេយ៉ាងអត់ព្រះនេះជាឆាត្រឡាចដែលត្រឡាចដែលខ្ញុំយកទៅពេលថាខ្ញុំយកវាទៅធ្វើឲ្យវាស្វិតហើយឬហើយយកមកត្រាំទឹកឆានៅព្រោះខ្ញុំមិនអីមិនទៅទៅគួរឲ្យចង់ញ៉ាំទៅគឺឆ្ងាញ់ជាងត្រឡាចស្រស់ចានៅពេលដែលយើងធ្វើអញ្ចឹងហើយរួចហើយយកមកត្រាំទឹកទៅយកមកឆាអូយមិនអីគួរឲ្យចង់ញ៉ាំមែនទែនអញ្ចឹងបងប្អូនយើងដែលមានត្រឡាចមានតឡាចទុំទុំច្រើនណាគឺថា preserve វាដូចជាខ្ញុំធ្វើអញ្ចឹងអ្នកបងនេះអើយគឺថាឆ្ងាញ់គឺមានរសជាតិឆ្ងាញ់ជាងតឡាចខ្ចីចាអូខេនេះជាតឡាចដែលខ្ញុំយកទៅហាលថ្ងៃហើយរួចហើយត្រាំទឹកយកមកឆាចាគឺរសជាតិឆ្ងាញ់មែនតើឃើញទេនេះអូយទំនងមែនតើចាអូខេវីដេអូខ្ញុំដែលធ្វើតឡាចខ្ញុំ preserve ទុកណាគឺមានតែប៉ុណ្្នឹងឯងចាជាជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាត្រឡាចខ្ញុំដែលខ្ញុំយកទៅហាលនៅក្នុងអា hydrate នោះវាស្ងួតហើយចាស្ងួតហើយថ្ងៃនេះខ្ញុំនឹងធ្វើឆាត្រឡាចឲ្យអ្នកទាំងអស់គ្នាបានឃើញតើវាមានរសជាតិឆ្ងាញ់ប៉ុណ្ណាឃើញទេអ្នកដូចដឹងស្រាប់ហើយមានបងប្អូនណាធ្វើដូចខ្ញុំខ្លះគឺថារសជាតិចេញមកឆ្ងាញ់មែនទែនចា